សម្បត្តិមេធាណាតារាភាពយន្តថៃដល់ល្បីល្បាញទទួលមរណភាពនៅអាយុ85ឆ្នាំបឹងអឹមស៊ីថៃបច្ចេកវិទ្យាថ្មីឆ្នាំ2025ហូតជាអ្វីក៏មានអត់ជាអស្ចារ្យមិនដែលមានចំណាយត្រឹមតែ 5,000 ដុល្លារអាចខ្លាយជាសាខាផ្ដាច់សាររបស់ប្រេន EEW Nangban តារាសម្ដែងនិងសិល្បករជាតិថៃដល់ល្បីល្បាញដែលខ្មែរជំនាន់មុនស្គាល់គ្រប់គ្រប់គ្នាលោកសម្បត្តិមេធានីបានទទួលមរណភាពអំឡុងពេលលោកទទួលទីដំណេកនៅលំនៅឋានរបស់លោកក្នុងទីក្រុងបាងកកប្រទេសថៃនៅអាយុ85ឆ្នាំ មិត្តសម្លាញ់និងមិត្តរួមអាជីពលោកស្រីសូដាឈូអេនបេងអាយុ77ឆ្នាំដែលជាប់ឈ្មោះជាសិល្បករជាតិថៃមួយរូបផងដែរបានសរសេរដំណឹងមរណភាពរបស់លោកសម្បត្តិមេធានីលើគេហទំព័រ Facebook របស់លោកនៅព្រឹកថ្ងៃប្រហ័សបណ្ដាបណ្ដាញសារព័ត៌មានថៃរីកាថានៅពេលលោកសម្បត្តិមិនក្រោកពីដំណេកទៅតាមទំលាប់ជាប្រក្រតីនៅព្រឹកថ្ងៃប្រហ័សនោះសមាជិកគ្រួសារបានទៅដាស់លោកពីដំណេកប៉ុន្តែពេលទៅដល់គេបានឃើញថាលោកបានទទួលអនិច្ចកម្មបាត់ទៅហើយកើតនៅខេត្តឧបលរាជធានី លោកសម្បត្តិបានចាប់ផ្ដើមអាជីពលើវិថីសិល្បៈសម្ដែងក្នុងរឿងហួចៃប្រាថ្នានិងបានសម្ដែងជាតួអង្គឯកក្នុងភាពយន្តដំបងរឿងរុងភេទឆ្នាំ1961លោកសម្បត្តិបានសម្ដែងនៅក្នុងភាពយន្តនិងរឿងភាគជាច្រើន តារាភាពយន្តថៃរូបនេះធ្លាប់បំបែកឯកតកម្មកំណត់ត្រាពិភពលោក Guinness World Record ដោយសារលោកបានសម្ដែងជាតួអង្គឯកច្រើនបំផុតក្នុងភាពយន្តដែលលោកសម្ដែង 617 រឿងលោកទទួលបានពានរង្វាន់យ៉ាងច្រើនតាមរយៈអាជីពសម្ដែងភាពយន្តរបស់លោកលោកទទួលបានងារជាសិល្បករជាតិនៅឆ្នាំ 2016 ងាកមកជីវិតរៀបការវិញលោកសម្បត្តិមេធាណាបានរៀបការជាមួយលោកស្រីកញ្ញាមេធាណានិងមានកូន 5 នាក់ប្រុស 4 នាក់ស្រី 1 នាក់